បាទខ្ញុំបាទឈ្មោះហាឆនបាទជាស្ថាបនិកនៅក្នុងការបង្កើតសហព័ន្ធនឹងចិញ្ចឹមមន់ស្រែនិងបក្សីកម្ពុជាបាទក៏ដូចជាស្ថាបនិកនៅក្នុងការបង្កើតសហព័ន្ធវិវកម្មកម្ពុជាហើយក៏ជាម្ចាស់បាទកសិដ្ឋាន400ផ្ទាល់ដែលមានទីតាំងនៅក្នុងភូមិអូរណាឃុំស្រែខ្ទំស្រុកកែវសីមាខេត្តមណ្ឌលគិរីគណៈស្មាលនេះគឺពេលល្ងាចហើយហើយសិស្សសាលាខ្លះគឺបានចេញពីរៀនហើយសម្រាប់បងបងខ្លះដែលគាត់ដល់ការថែទាំមាន់ផ្ដល់ចំណីទៅដល់សត្វមាន់ដាក់ចំណីទៅដល់សត្វផ្សេងផ្សេងហើយក៏រៀបចំបាយម្ហូបសម្រាប់ក្រុមគ្រួសារជាលក្ខណៈគ្រួសារអញ្ចឹងសម្រាប់លោកខ្ញុំបាទផ្ទាល់សូមធ្វើការ live ដើម្បីចែករំលែកអំពីឧបករណ៍ pH ឧបករណ៍នេះគឺប្រើបានច្រើនយ៉ាងមែនទែនបាទដែលយើងអាចនិយាយថាប្រើប្រាស់លើវិស័យផ្នែកវារីវប្បកម្មឬក៏ប្រើប្រាស់ទៅលើផ្នែកបងបងដែលគាត់ចូលចិត្តដាំបន្លែក្នុងទឹកឬក៏បងបងដែលអាចពិសោធន៍បាទទៅលើដំណាំក្នុងទឹកឬក៏អ្វីក៏ដោយដែលបងចិញ្ចឹមក្នុងទឹកបងអាចប្រើជាមួយនឹងឧបករណ៍នេះបានបាទអញ្ចឹងទីទៀតខ្ញុំនឹងធ្វើការស្រាយបំភ្លឺក៏ដូចជាចាយចម្លែកជូនទៅដល់បងប្រុសបងស្រីហើយសម្រាប់ការទិញទៅដបងគឺបងនឹងបានឧបករណ៍នេះមួយឧបករណ៍នេះគឺយើងបានប្រើបាន4មុខបាទគឺប្រើបានការវាស់នៅ pH បាទ pH ហ្នឹងគឺយើងចង់បញ្ជាក់ថាការវាស់នៅ pH ហ្នឹងគឺវាស់អំពីកម្រិតនៅសារធាតុសំប្រកបមួយរបស់ទឹកដែលយើងអាចនិយាយបានថាទឹកយើងគឺយើងមាន pH ជាទូទៅគឺ7អញ្ចឹងបើសិនជាទឹកមាន pH 7វាសមប្រកបអញ្ចឹងយើងអាចចិញ្ចឹមឬក៏យើងអាចបတ်សំឡេងឆាតចេញទៅបងអូចំឡេងឆាតបាទអរគុណបងបានបញ្ជាក់ថែមណាពីព្រោះទូរស័ព្ទមួយទៀតអត់សូវបាននេះអញ្ចឹងសំឡេងយើងឮលោចូលបាទអញ្ចឹងក៏អធិស្ឋានឲ្យបានបងមិញបានចែកចម្លែកជូនហើយបាទអញ្ចឹងខ្ញុំនឹងធ្វើការចែកចម្លែកជូនទៅដល់បងប្រុសបងស្រីឲ្យចេះប្រើឧបករណ៍ទាំងអស់នេះហើយតើឧបករណ៍ទាំងអស់នេះមានសារៈសំខាន់ដូចម្តេចខ្លះបាទសម្រាប់ប្រើប្រាស់នៅក្នុងវិស័យកសិកម្មបាទអញ្ចឹងប្រសិនបើយើងទិញទៅហើយយើងអាចយកទៅប្រើហើយសម្រាប់បងបងខ្លះបាទដែលគាត់ចិញ្ចឹមបកងឬក៏ចិញ្ចឹមត្រីឬក៏បងបងខ្លះដែលគាត់ចិញ្ចឹមកង្កែបឬក៏បងបងខ្លះដែលគាត់យកទៅប្រើប្រាស់លើការដាំដំណាំផ្សេងផ្សេងអញ្ចឹងគឺបងបងអាចប្រើជាមួយនឹងឧបករណ៍នេះបានអញ្ចឹងការប្រើឧបករណ៍នេះគឺយើងចំណេញច្រើនបាទអញ្ចឹងពេលដែលបងទិញភ្លាមនៅក្នុងប្រអប់នេះហើយឧបករណ៍នេះគឺមានតម្លៃខ្ពស់ជាងគេហើយទំនើបសេរីចុងក្រោយហើយវាតម្លៃវាខ្ពស់បាទរហូតដល់20ម៉ឺនជាងបាទសម្រាប់អ្នកដែលគាត់ចង់ចិញ្ចឹមបកងបាទមិញហ្នឹងគឺបងបងគាត់កំងយកទៅអស់ហើយតាមពិតនៅសល់តែមួយគ្រឿងឯងមួយគ្រឿងហ្នឹងគឺទុកប្រើខ្លួនឯងឯងបាទតាមពិត3-4ក្របខាងនេះគឺសុទ្ធតែមានម្ចាស់អស់ហើយបាទអញ្ចឹងខ្ញុំឡាយនេះគឺដើម្បីឲ្យគាត់ចេះប្រើហើយទិញទៅគឺចេះប្រើដូចខ្ញុំដែរហើយយកទៅអនុវត្តលើវិស័យការចិញ្ចឹមបកង
ឬក៏ការចិញ្ចឹមត្រីឬក៏ការចិញ្ចឹមកង្កែបឬក៏ការចិញ្ចឹមអន្ទង់ឬក៏ការចិញ្ចឹមកពឹសឬក៏ការចិញ្ចឹមខ្ចៅបាទឬក៏ការចិញ្ចឹមខ្យងដែលផ្ដោតសំខាន់ទៅលើសត្វនៅក្នុងទឹកបាទបាទដែលផ្ដោតសំខាន់ទៅលើសត្វនៅក្នុងទឹកបាទដែលយើងអាចងាយស្រួលនៅក្នុងការត្រួតពិនិត្យឬក៏តាមដាននៅកម្រិតជីនៅក្នុងទឹកយើងអាចវាស់អំពីសីតុណ្ហភាពនៅក្នុងទឹកបាទយើងអាចវាស់ណាកម្រិតនៃការបាត់បង់ pH កម្រិតនៃការកើននៅសារធាតុអាស៊ីតកម្រិតនៃការកើននៅសារធាតុរ៉ែនៅក្នុងទឹកបាទអញ្ចឹងយើងមានឧបករណ៍នេះមួយគឺយើងតាមដានទៅគឺយើងងាយស្រួលហើយយើងអាចនិយាយបានថាយើងចំណេញបានច្រើនបាទអញ្ចឹងសម្រាប់ឧបករណ៍នេះគឺយើងមានពេលដែលបងដកពីពេលដែលបងដកពីក្នុងប្រអប់នេះគឺបងនឹងទិញពីប្រអប់នេះទៅគឺបងទទួលបានដុំនឹងមួយហើយដុំនឹងគឺនៅក្នុងខាងដុំខាងហ្នឹងគឺវាមាននៅក្នុងហ្នឹងគឺផ្ដោតសំខាន់ទៅលើចំណុចគ្រឹះនេះបាទចំណុចគ្រឹះនេះគឺមានន័យថាវាស់បាននៅ pH model number EZ បាទ99បាទ99រៀងប្រលតិចបាទនេះបងបងមើលនៅក្នុងនេះគឺវាស់បាននៅ pH បាទហើយសារធាតុ EC គឺសារធាតុ G នៅក្នុងទឹកបាទហើយតកតងនឹងកម្រិតសារធាតុរ៉ែបាទហើយនឹងកម្រិតនៅសារធាតុសីតុណ្ហភាពនៅក្នុងទឹកអញ្ចឹងយើងបានវាស់បាន4បាទអញ្ចឹងគឺនៅក្នុងហ្នឹងគឺមានសញ្ញាគ្រឹះនេះបងពេលដែលបងទិញមើលសញ្ញាគ្រឹះនេះអញ្ចឹងអាហ្នឹងគឺបានវាស់បាន4បើបងទិញអានេះគឺមានគ្រឹះប្រអប់នេះវាស់បាន3អានេះគឺវាស់បាន3អានេះគឺវាស់បាន2បងមើលសញ្ញាគ្រឹះហ្នឹងបងបាទហើយសម្រាប់ឧបករណ៍នេះគឺខ្ញុំនិយាយឲ្យត្រង់ទៅគឺខ្ញុំទើបតែបានប្រើវានៅក្នុងឆ្នាំហ្នឹងទេបាទហើយពីមុនមកគឺយើងតែងតែប្រើនៅឧបករណ៍វាស់ pH ដែរកម្រិតរបស់វាគឺក្រដាស់បាទដែលយើងប្រើក្រដាស់ខ្ញុំបានឡាយវគ្គមុនណាអំពីការប្រើក្រដាស់ណាហើយនឹងការប្រើទឹកបតក់ចូលណានឹងការប្រើទឹកបតក់ចូលទៅក្នុងការកែវមួយហើយយើងដាក់កែវហ្នឹងហើយយើងចាប់ផ្ដើមបតក់ទឹកចូលពីដំណក់អញ្ចឹងយើងអាចបណិតឲ្យយើងវាស់នៅកម្រិត pH បានប៉ុន្តែនេះគឺវាស់បានច្រើនបាទអញ្ចឹងនៅក្នុងហ្នឹងគឺយើងមានឧបករណ៍នេះមួយបាទដើម្បីឲ្យដឹងថាឧបករណ៍នឹងដំណើរការឬក៏មិនដំណើរការបាទយើងត្រូវមានឧបករណ៍នេះមួយដើម្បីឲ្យដឹងថាឧបករណ៍នឹងដំណើរការឬក៏មិនដំណើរការសម្រាប់បងប្អូនដែលដាំអាសូឡាក៏ត្រូវពិនិត្យដល់ហ្នឹងដែរបើសិនជាអស់សារធាតុ solution ឬក៏អស់សារធាតុ G ដែលយើងលាយតាមរបៀបដាក់អាចគោណាបាទបើសិនជាយើងដាក់អាចគោទៅបើយើងវាស់ទៅអស់សារធាតុ G នៅក្នុងទឹកគឺយើងត្រូវវាស់ហើយយើងដឹងហើយយើងត្រូវថែមភ្លាមឧបករណ៍ទាំងអស់នេះហើយបើសិនជាយើងអត់មានអានេះវាស់គឺយើងនឹងទទួលបញ្ហាទី1គឺអាសូឡារបស់យើងអាចលួយទៅវិញណាអាសូឡារបស់យើងលួយទៅវិញហើយបើវាស់ទៅសារធាតុ G កើនឡើងខ្ពស់អាសូឡារយើងក៏លួយទៅវិញអញ្ចឹងគឺមានឧបករណ៍នេះមួយយើងអាចត្រួតពិនិត្យវារៀងរាល់3ថ្ងៃម្ដងឬក៏មួយអាទិត្យម្ដងគឺយើងអាចចំណេញហើយយើងអាចដឹងបាទហើយហេតុអីបានខ្ញុំត្រៀមកៅ3កៅទី1គេដាក់បញ្ជាក់ថាវាស់ pH 6.86 ស្តង់ដាវាហើយ pH មួយទៀតនេះគឺ4.00ហើយ pH មួយទៀតនេះគឺរហូតដល់9.18
អឺពេលដែលបងតេញមកនៅក្នុងហ្នឹងគឺគេមាន3ហ្នឹងសម្រាប់បងធ្វើតេស្តដើម្បីឲ្យឧបករណ៍នេះគឺបានស្គាល់បងណាបាទសូមแชร์វីដេអូនេះទៅកាន់អ្នកដទៃហើយសូមแชร์វីដេអូនេះទៅកាន់មិត្តភ័ក្តិឬក៏ទៅកាន់ក្រុមដើម្បីឲ្យគាត់បានចូលរួមមើលហើយពេលដែលគាត់ជាវទៅគឺគាត់ចេះប្រើប្រាស់ដោយខ្លួនឯងបាទហើយគាត់អាចយកទៅធ្វើឬក៏គាត់អាចទិញហើយសម្រាប់ឧបករណ៍នេះគឺបងបងអាចកម្មងទិញតាមរយៈខ្ញុំក៏បានទិញតាមរយៈក្រុមការងាររបស់បងបងដែលស្គាល់ក៏បានហើយបងបងអាចទិញនៅតាមកន្លែងគេលក់សម្ភារៈក៏បានបើសិនជាខ្វះអាចតតងមកខ្ញុំបានគ្រប់ពេលរាល់ឧបករណ៍ដែលចិញ្ចឹមបែបវិរិយកម្មឬក៏ឧបករណ៍មន់បងណាអាចខលសួរឆាតសួរបាន24ម៉ោងបាទហើយសម្រាប់ការឆ្លើយនឹងផ្ដល់ចម្លើយទៅវិញបន្តបងណាបាទអញ្ចឹងឧបករណ៍នេះដើម្បីឲ្យឧបករណ៍នេះពេលដែលយើងទិញដំបូងគឺយើងត្រូវឲ្យស្គាល់ថាសែឲ្យលោកគ្រូបាទអរគុណច័ន្ទចៅបាទអរគុណបងមីងលីបាទសិតតែអ្នកដែលស្វាហាប់អ្នកដែលគាត់រៀនហើយរៀនទៀតណាបាទរៀនមិនមែនគ្រូតែមួយទេគ្រូច្រើនបាទប៉ុន្តែគាត់នៅតែរៀនដើម្បីទទួលបាននៅចំណេះដឹងក៏ដូចជាបទពិសោធន៍ថ្មីបាទអឺត្រឹមត្រូវហើយអានេះគឺសម្រាប់ដាំអាសូឡាបើសិនជាយើងអត់មានឧបករណ៍នឹងវាស់គឺយើងធ្វើឲ្យយើងខូចអាសូឡាឬក៏អាសូឡាយើងលួយខ្យងយើងចិញ្ចឹមយើទៅងាប់ក្តាមយើងចិញ្ចឹមទៅងាប់ត្រីយើងចិញ្ចឹមងាប់បកងយើងក៏យើងចិញ្ចឹមទៅងាប់ឬក៏ការធំធាត់របស់វាគឺយឺតឬក៏អាចធ្វើឲ្យសัตว์នៅក្នុងទឹកគឺមានជំងឺបាទអញ្ចឹងបើសិនជាយើងវាស់អានេះយើងដឹងយើងអាចថែមទឹកឬក៏យើងអាចបន្ថយទឹកឬក៏យើងអាចដាក់នៅសារធាតុកែទឹកភ្លាមតាន់ពេលអញ្ចឹងវាធ្វើឲ្យយើងនឹងអាចចំណេញបានច្រើនបាទចំណេញបានច្រើនបាទជាប់រវល់ធ្វើការច្រើនណាស់ហើយព្រឹកមិញជាប់សហការមួយខាងមន្ទីរកសិកម្មខេត្តមណ្ឌលគិរីនៅក្នុងការបង្កើតបណ្ដុំក្រុមផលិតមន់នៅក្នុងខេត្តមណ្ឌលគិរីបាទហើយនៅក្នុងនឹងផងដែរសម្រាប់ការរៀបចំឯកសារមួយចំនួនដោយសារឥឡូវបានកុំព្យូទ័រព្យាយាមរៀបចំទាំងយប់ទាំងថ្ងៃពេលព្រឹកទាំងទៅឆ្លៀតធ្វើអាងបកងផងរៀបចំមើលមន់ផងចែកក្រុមគ្នាដើម្បីផលិតនៅក្នុងនេះគឺជាសិតតែកន្លែងចិញ្ចឹមខ្យងខ្ចៅហើយបងនេះបងមើលនៅក្នុងសិតតែកន្លែងចិញ្ចឹមខ្យងខ្ចៅបន្តិចទៀតខ្ញុំនឹងវាស់ឲ្យបងប្អូនមើលហើយចេះមើលទាំងអស់គ្នាអីនោះគឺរៀបចំលូលូនោះគឺដាក់ទុកប្រកាត់ប្រកងហើយបងបើកំងលូគេមក100លូដំណាក់ការដំបូង100លូក្រោយមកថែម100លូទៀតមកឡើង200លូរូលូកងកងនោះបងបើទុកប្រកាត់ប្រកងទុកប្រកាត់កែបទុកប្រកាត់ត្រីណ្ដែងបាទអញ្ចឹងពីលូចុងនេះទៅដល់លូចុងនោះអាចដាក់លូបានប្រហែលជា7 20លូបាទអញ្ចឹងសម្រាប់ប្រកាត់នៅប្រភេទផ្សេងផ្សេងប៉ុន្តែទីទៀតខ្ញុំចូលឡាយទៅដល់ក្នុងហ្នឹងហើយប៉ុន្តែឥឡូវវាស់ពេល5សិនបាទវាស់ពេល5សិនបាទបាទបងហ្នឹងហើយអរគុណណាស់ហើយចាំមើលចូលវាស់ទាំងអស់គ្នាព្រោះដូចខ្ញុំបញ្ជាក់អញ្ចឹងសម្រាប់ឧបករណ៍នេះខ្ញុំទើបតែបានប្រើនៅក្នុងឆ្នាំ2019នេះទេបាទនៅក្នុងឆ្នាំ2019នេះទេនិយាយត្រង់ណាព្រោះនេះគឺជាបច្ចេកវិទ្យាទំនើបមួយចុងក្រោយបាទហើយយើងរៀនទាំងអស់គ្នាហើយយើងរៀនធ្វើទាំងអស់គ្នាហើយវាចេញពីការធ្វើទាំងហើយបានយើងអាចចងក្រងជាឯកសារឬក៏យើងអាចចងក្រងនៅគំនិតថ្មីថ្មីសម្រាប់ចែកម្លែកទៅក្នុងក្រុមបាទហើយបងបងគាត់កំងអាសូឡាជាបន្តបន្ទាប់ណាអាសូឡាជាបន្តបន្ទាប់ហើយត្រូវការច្រើនមែនតើខ្ញុំម្នាក់ឯងគត់គង់អត់តន់ទេបាទអញ្ចឹងទៀមទីឲ្យបងប្រុសបងស្រីប្រឹងទាំងអស់គ្នានៅក្នុងវិស័យកសិកម្មមិនមែនប្រឹងតែខ្ញុំទេឥឡូវយើងចាប់ផ្ដើមចូលមើលទៅលើការធ្វើតេស្តវិញហើយដប3នេះហើយបងខ្ញុំដាក់ដប3នេះដប3នេះគឺសម្រាប់ត្រៀមច្រកទឹកនេះពេលដែលយើងបានវាស់នៅសារធាតុទាំងអស់នេះហើយ
បាទយើងចាក់វាចូលអញ្ចឹងក្នុងរៀងរាល់3ខែបើសិនជាឧបករណ៍នឹងយើងខ្លាចឧបករណ៍នឹង error គឺយើងយកទឹកហ្នឹងមកជ្រលក់ឡើងវិញបាទជ្រលក់ឡើងវិញមកធ្វើតេស្តឡើងវិញបាទបាទដើម្បីឲ្យយើងស្គាល់ណាឲ្យដើម្បីឲ្យយើងស្គាល់បាទបាទសម្រាប់បងបងដែលត្រូវការឧបករណ៍នេះគឺមានចំនួនមានកំណត់មកណាបាទហើយបើសិនជាត្រូវការមាននៅឥឡូវនេះហើយនៅសល់តែ2ដើមទេបាទខ្ញុំថាសល់មួយដើមប៉ុន្តែសល់2ដើមទាំងរបស់ខ្ញុំប៉ុន្តែខ្ញុំអាចកម្មងមកបានថែមថែមទៀតអញ្ចឹងបងបងអាចចង់យកអាហ្នឹងក៏បានចង់យកថ្មីក៏បានអញ្ចឹងរាល់ឧបករណ៍ទាំងអស់នេះបងអាចកម្មងបានបាទអញ្ចឹងតម្លៃវារៀងថ្លៃដែរបងបាទកាលណាយើងយកមកច្រើនបាទយើងខ្វះថាថាវិការក៏យើងបង្វល់ដើមទុនអត់បានដែរអញ្ចឹងគឺយើងយកមកមកល្មមលក់អស់យើងកំងទៀតហើយកំងម្ដងម្ដងកន្លះខែបានមកដល់បងកន្លះខែបានមកដល់អានេះកំងទាំងមុនអ៊ំទូកឥឡូវទៅបានមកដល់បាទអញ្ចឹងឥឡូវយើងបានឧបករណ៍ទាំងអស់ហ្នឹងហើយបាទអញ្ចឹងយើងចាប់ផ្ដើមធ្វើយ៉ាងម៉េចដើម្បីឲ្យដឹងបាទហើយខ្ញុំម្នាក់ឯងចាំមើលរកកូនខ្ញុំម្នាក់ឲ្យជួយកាន់ទូរស័ព្ទតិចមិនអាចថតបានបាទនេះទូខ្ញាស់នេះទូខ្ញាស់ដែលយើងត្រៀមដុល្លារទូខ្ញាស់សម្រាប់ខ្នាតទូចបាទកូនហងអើយកូនហងអើយកូនហងហងអើយកូនហងអូជាប់ស្ដារទឹកអស់ហើយបងទៅជាប់អស់ស្ដារទឹកអស់ហើយឥឡូវមានរវល់ខ្លួនឯងនេះទូភ្ញួរនេះតម្លើងខ្លួនឯងផ្ទាល់តែម្ដងបងសេរីទំនើបចុងក្រោយបាទហើយយើងមុនគឺខ្ញុំមានក្រុមការងារខ្ញុំតម្លើងឥឡូវនេះគឺខ្ញុំតម្លើងខ្លួនឯងផ្ទាល់តែម្ដងโอเคมาบัวมาផ្លែតកូនមកជួយប៉ាផ្លែតអញ្ចឹងកូនកាន់អញ្ចឹងមកបាទកាន់ក៏ដល់កាន់ក៏កាន់ហ្នឹងโอเคមើលកាន់ប្លោះណាបានឲ្យច្បាស់នេះកាន់ប្លោះនេះโอเคកាន់ឲ្យចំអញ្ចឹងកូនណាបាទកាន់មកកូនโอเคអញ្ចឹងដំណាក់កាលដំបូងចំនេះមកโอเคអញ្ចឹងដំណាក់កាលដំបូងនេះបងត្រូវកាត់ឧបករណ៍ទាំងអស់នេះហើយយើងកាត់ចេញមកនៅក្នុងហ្នឹងគឺមានស្នាមហើយយើងកាត់វាបាទយើងកាត់វាមកបាទយើងចាក់វាចូលហើយណាបាទអញ្ចឹងទី1គឺយើងវាស់ពណ៌ត្រួយចេកណាឬក៏ពណ៌ខៀវមុនបាទយើងចាក់វាចូលអញ្ចឹងសម្រាប់បងបងដែលគាត់យកឧបករណ៍ទៅប្រើណាឬក៏ទិញពីកន្លែងដតីក៏ដោយបាទប៉ុន្តែបងត្រូវចំណាំណាហើយយើងត្រូវចំណាំទាំងអស់ហ្នឹងបាទដើម្បីអានេះយើងកន្លោះមួយទៀតបាទហើយយើងកាត់មួយទៀតដើម្បីធ្វើតេស្តវាឲ្យស្គាល់ទាំងអស់គ្នាបាទហើយដូចខ្ញុំបញ្ជាក់ឲ្យបញ្ជាក់ទៀតណាឧបករណ៍នេះគឺខ្ញុំទើបតែបានប្រើនៅក្នុងឆ្នាំ2019ហ្នឹងទេពីមុនយើងប្រើតែกระดาษចលក់ទេបាទហើយឥឡូវនេះគឺយើងមានបច្ចេកវិទ្យាទំនើបបែបអេឡិចត្រូនិកបាទហើយបច្ចេកវិទ្យាទំនើបដោយប្រើប្រាស់បានយូរហើយយើងគ្រាន់តែចលក់លើកមកគឺយើងដឹងកម្រិតលោតរបស់វាណាបាទលោតរបស់វាតែម្ដងបាទអញ្ចឹងយើងបានដាក់ហើយយើងមាននេះមួយយើងជូតវានេះសម្រាប់កោទេបងណាតាមពិតមាននេះមួយយើងកោវាបាទយើងកោវាឲ្យសពមកបាទអញ្ចឹងបន្ទាប់ពីយើងកោឲ្យសពហើយប៉ុន្តែទឹកទាំងអស់ហ្នឹងកុំចាក់ចោលបងបាទទឹកទាំងអស់ហ្នឹងកុំចាក់ចោលបាទអញ្ចឹងយើងកោវាឲ្យសពអញ្ចឹងមកហើយយើងជូតវាឲ្យស្អាតទៀតចាំយើងកោទៅដល់មួយទៀតបាទយើងជូតវាឲ្យស្អាតមួយទៀតយើងចូលទៅដល់យើងកោមួយទៀត
បាទអញ្ចឹងខ្ញុំបញ្ជាក់ឲ្យថាទឹកហ្នឹងគឺយើងចិនដាក់ចំណាំណាហើយយើងទៅសេចំណាំហើយយើងអាចទុកបានរាប់ឆ្នាំបាទទឹកហ្នឹងពេលដែលឧបករណ៍ហ្នឹងមានការ error យើងយកទឹកទាំង3ដបហ្នឹងមកវាស់ម្សាទៀតនេះទី1ទី2ទី3អញ្ចឹងខ្ញុំទៅសេចំណាំហើយហើយខ្ញុំឡាយខ្លីទេបងអធិស្ឋានផងបាទឡាយខ្លីទេបាទអញ្ចឹងបាទដើម្បីឲ្យបងប្អូនយើងហ្នឹងគាត់អាចស្វែងយល់ទាំងអស់គ្នាណាអំពីការប្រើប្រាស់ហ្នឹងបាទចាំឡើយយើងចូលយើងវាស់មួយទៀតណាយើងវាស់មួយទៀតបាទអត់សូវមានពេលតនេដែរបងបងអើយអធិស្ឋានជុំកាននៅក្នុងក្រុមក៏ចូលមើលអស់ដែរបាទហើយបើសិនជាបងបងមានបញ្ហាផ្សេងផ្សេងអាហ្នឹងបងអាចមានបញ្ហាផ្សេងផ្សេងអាហ្នឹងបងអាចខលមកលឿនបងណាហើយសម្រាប់ការខលគឺរៀបចំសំណួរឬក៏រៀបអីបាននឹងខ្លីៗតិចណាតែត្រឹម5នាទីបានណាយ៉ាងយូរ10នាទីបានណាបងកុំខលម្ដងលេង5ម៉ោងអីហ្នឹងអង្គុយនិយាយសឹងតែតិចលើយើងចង់នេះហ៎បងអញ្ចឹងសូមអធិស្ឋានផងណាសម្រាប់ការខលហើយសម្រាប់ការឆាតបងអាចឆាតបានគ្រប់ពេលបាន24ម៉ោងសម្រាប់សមាជិករបស់សហព័ន្ធឬក៏សម្រាប់ទាំងផ្នែកវិរិយបពកម្មទាំងផ្នែកបាក់សៃបាទហើយអញ្ចឹងយើងមានកែវ3ហ្នឹងទី1គឺបិហាសនៅ 6.86 ទី2គឺ 4.00 ហើយទី3ហ្នឹងគឺមានកែវទឹក3ដើម្បីឲ្យឧបករណ៍ថ្មីនេះគឺវាស្គាល់ណាឧបករណ៍ថ្មីនេះវាស្គាល់យើងតើមានទឹកធម្មតាមួយនេះគឺជាទឹកសុទ្ធធម្មតាសម្រាប់លាងពេលដែលយើងវាស់ហើយអញ្ចឹងបងត្រូវមើលឧបករណ៍ទាំងអស់ហ្នឹងគឺវាមានប៊ូតុងវា3ប៊ូតុងនេះគឺសម្រាប់ចុចបិទបើកហើយប៊ូតុងនេះគឺសម្រាប់កំណត់បាទនៅក្នុងហ្នឹងនៅក្នុងហ្នឹងជាប់នេះហើយជាប់ឡាយបាទតុងនេះគឺសម្រាប់មើលសុខច្បាស់បងខ្ញុំមើលខ្ញុំចុចភ្លើងមួយទៀតទូរស័ព្ទមួយទៀតឲ្យច្បាស់តិចបាទអញ្ចឹងជាស្ងាយផងបើសិនជាឡាយចាំពេលយកព្រោះខ្ញុំទឹមតនេមិនហ្នឹងបាទហើយអត់មានពេលតនេតាមពិតត្រូវមើលប្រកងមើលតុងរៀបចំស្ដារអាងរៀបចំអាសាលាបន្តទៀតដោយសារឥឡូវតម្រូវការហើយបាទត្រូវតនេះហើយដាក់វិក្រមកាន់វិក្រមគប់គ្នាវិក្រមហ្នឹងជិះកាត់ពីលើមកអូខេទៀតលេខណៃមកគាត់កាន់ចឹងអូខេអញ្ចឹងឥឡូវឃើញទាំងអស់គ្នាហើយបាទយើងយប់តិចចឹងយើងមើលទាំងអស់គ្នាបាទអញ្ចឹងអានេះគឺយើងមានប៊ូតុង3បាទខ្ញុំចង់ព្រិលដែរបងអើយមួយថ្ងៃមួយថ្ងៃមើលតែទូរស័ព្ទដោយសារបងបងយើងគាត់ឆាតសួរច្រើនអានេះគឺបិទបើកហើយដល់ពេលយើងវាស់យើងនេះចុចចុចនៅក្នុងនេះបងចុចនៅក្នុងនេះបាទទៅតាមដំណាក់កាលណែនាំមួយមួយនេះនៅក្នុងនេះគឺមានប្រព័ន្ធនៅក្នុងការកំណត់ប្រាប់យើងហ្នឹងបងទៅចុចអីចុចអីនៅក្នុងនេះតាម step របស់វាមួយមួយទី2ទី3ទី4ណាបងនេះទី1ទី2ទី3ឲ្យយើងចុចទៅតាមដំណាក់កាលហ្នឹង1 2 3បាទអញ្ចឹងបន្ទាប់ពីយើងចុច on ហើយគឺយើងត្រូវ select បាទ select មកមកចូលទី2នេះហើយយើងចាប់ផ្ដើមចុចវាបងណាបាទហើយឧបករណ៍ទាំងអស់នេះយើងអាចដោះបានហើយអានេះក៏យើងអាចមូបានណានៅក្នុងហ្នឹងយើងមូអំពីកំអយ error នៅផ្នែកណាមួយយើងអាចមើលដោះបានបាទបាទនេះគឺវាជាប់ល្អបាទជាប់ល្អជាមួយទឹកវិញតាមពេលដោះបាទជាប់ឡាយក៏ចេញខិតនោះទេខិតទៅទេអូនេះបាទខិតទៅមើលនៅលើទៅទូគាត់ទូណាទៅមើលមកអញ្ចឹងអាខាងនេះគឺជាថ្មវាទេបងបាទអញ្ចឹងអានេះគឺថ្មវានៅខាងហ្នឹងគឺមានថ្មអស់ហើយអាចដូរបានថ្មហ្នឹងចឹងឧបករណ៍ហ្នឹងប្រើបានច្រើនយ៉ាងបាទសូមแชร์វីដេអូនេះទៅកាន់អ្នកដទៃសូមអានវីដេអូទៅកាន់មិត្តភ័ក្តិแชร์បងនេះទៅឲ្យបងប្អូនយើងដែលគាត់ស្រឡាញ់ផ្នែកវិរិយវប្បកម្មឬក៏ដាំដំណាំក្នុងទឹកអញ្ច
ចឹងហើយយើងចាប់ដើមចុចបើកទាំងអស់គ្នាបាទបាទនេះគឺចាប់ដើមចុចបើកហើយហើយឲ្យឧបករណ៍ហ្នឹងគឺចាប់ដើមសរេយល់ណាហើយសីតុណ្ហភាពនៅស្មាល់ណាគឺវាស់នៅដឹងតែម្ដងគឺ 29.2 បាទអញ្ចឹងនេះគឺយើងបានដំណើរការហើយហើយបន្តមកទៀតបាទយើងចូលសន្លឹកមកក្រោមនេះនៅក្នុងហ្នឹងគឺមានឧបករណ៍សន្លឹកបាទនៅក្នុងហ្នឹងគឺមានឧបករណ៍សន្លឹកបាទអញ្ចឹងពេលដែលយើងសន្លឹកនៅក្នុងឧបករណ៍ទាំងអស់ហ្នឹងបងប្អូនខ្លះគាត់បានមើលឃើញហើយបាទអញ្ចឹងពេលដែលយើងសន្លឹកយើងចូលមកដល់ mode mode call នេះយើងសន្លឹកមកនេះបាទចុចមកដល់នេះគឺយើងបានសន្លឹករួចហើយបាទអញ្ចឹងបន្ទាប់ពីសន្លឹករួចបាទនេះគឺយើងចាប់ដើមវាស់នៅក្នុងទឹកហ្នឹងហើយបាទអញ្ចឹងវានឹងចាប់ផ្ដើមលោតបាទបាទអញ្ចឹងតាមពិតគេពេលដែលយើងដាក់ទៅគេឲ្យយើងរាប់រយៈពេល5នាទីអញ្ចឹងបើសិនជាឧបករណ៍នឹងមានការ error នៅប្រឡោះណាគឺយើងដឹងបាទយើងដឹងហើយយើងអាចឆែកឬក៏ត្រួតពិនិត្យបានសម្រាប់ការវាស់ណាបាទអញ្ចឹងអានេះគឺឧបករណ៍នេះគឺដើម្បីធ្វើតេស្តឲ្យយើងស្គាល់ទេបាទឲ្យស្គាល់ហើយបន្តមកទៀតយើងសរេវាហើយនៅក្នុងហ្នឹងបាទបន្ទាប់ពីសរេហើយបាទអញ្ចឹងយើងចុចបន្តទៀតបាទយើងចុចបន្តទៀតយើងចង់ដឹងពីកម្រិតរបស់វាបាទក្នុងនោះអត់សូវច្បាស់នេះដាររហូតអូអានេះវាស់ចូលទៅដល់ PPM ហើយបងឯងវាស់ចូលទៅដល់ PPM ក្រោមហើយយើងចុចទៅតទៀតបាទនេះវាស់មក pH វិញណាបាទនេះយើងវាស់ pH វិញអញ្ចឹង pH នេះបានតា 6.58 ឯងបងបាទនេះ pH នេះបានចុច 6.58 បាទអញ្ចឹងបន្ទាប់ពីចុច 6.58 ហើយបាទយើងលើកមកវិញសិននេះអត់ទាន់វាស់ឯណាបងនេះគាត់ថាធ្វើតែឲ្យស្គាល់សិនចាំមួយមើលបាទហើយអានេះយើងចាប់ផ្ដើមចលក់ជូតនឹងកណ្ដាស់នេះបន្តិចនេះកូនយកនេះទៅបើកបាទបើកបើកអញ្ចឹងបន្តមកទៀតយើងយកទៀតបងណាអធិស្ឋានផងបាទឡាយទាំងយប់បាទឡាយមួយផ្លែទៅហើយដើម្បីឲ្យបងបងកុំឲ្យគាត់ថាយកទៅប្រើយ៉ាងម៉េចបាទអញ្ចឹងបន្ទាប់ពីយើងចលក់ហ្នឹងហើយបាទយើងចូលឧបករណ៍នេះមួយទៀតណាចូលទី2យើងបីដាក់ឲ្យស្គាល់បាទដើម្បីចូលឧបករណ៍ទី2យើងចុចមួយទៀតបាទយើងចុចមួយទៀតគឺចូលឧបករណ៍ទី2ទី2គឺEC អូខេអញ្ចឹងដាក់មួយទៀតបាទបាទអញ្ចឹងយើងរាប់មក1 2 3 4 5បាទអញ្ចឹងតកតងនៅក្នុងការនេះគឺយើងធ្វើតែឲ្យស្គាល់សិនហើយដល់ពេលវាស់ចាំខ្ញុំឡាយពេលមកតង់ទៀតបងណានេះខ្ញុំគ្រាន់តែឲ្យបងប្អូនយល់អំពីការប្រើនៅឧបករណ៍ថ្មីដើម្បីឲ្យវាស្គាល់ពេលដែលយើងវាស់ទឹកធម្មតាណាបងបាទវាស់ទឹកធម្មតាហើយក៏សូមអធិស្ឋានផងដែរសម្រាប់ការបង្ហាញឬក៏ការបញ្ចូលបើសិនជាមានការខុសឆ្គងឡើយណាក៏សូមអធិស្ឋានដែរនេះបង B Black ក៏គាត់ទៅមិនទិញណាហើយគាត់នឹងសួរឲ្យសារឧបករណ៍នេះទៅមកឯងតែអញ្ចឹងទៅទៅមកឲ្យខ្ញុំឡាយតែម្ដងទៅបាទហើយនេះគឺស្អែកកន្លែងហ្នឹងគឺផ្ញើទៅឲ្យអស់ទៀតហើយបាទអញ្ចឹងឥឡូវចូលបន្តទៀតលើស5នាទីហើយអញ្ចឹងបន្ទាប់ពីហើយយើងចុចនៅក្នុងហ្នឹងយើងអាចចុចដឹងអានេះ PPM នៅ0ទេមកចូល pH ទ
PHEC អូខេចូលរួច9អត់នេះ 4.4 មើលកុនមើលអសអត់ឃើញទេទូចបាទទូចនេះមើលអសអត់ឃើញបងនេះគាត់ដាក់ឲ្យស្គាល់គាត់នេះយើងចលក់ទឹកវិញបាទអញ្ចឹងពេលដែលបងចលក់នៅក្នុងទឹកនេះមួយហើយបងត្រូវចលក់មកតង់ទឹកនេះវិញដើម្បីឲ្យលាងវាសារធាតុដែលយើងវាស់នៅក្នុងទឹកហ្នឹងណានេះក្នុងនេះយើងដាក់មានសារធាតុម្សៅនេះម្សៅសូលូសិនណាបាទយើងមានម្សៅសូលូសិនហ្នឹងអញ្ចឹងយើងលាងវាបន្តិចចឹងទុកឲ្យវាស្ងួតនៅរយៈពេល5នាទីប៉ុន្តែបើយើងមានកណ្ដាស់មួយចឹងទៅយើងចុចវាបន្តិចទៅណាដើម្បីកុំឲ្យទឹកនៅជាប់នឹងមានថាយើងធ្វើការលាងបាទលាងវាមិនមែនយើងលាងជាលក់ទឹកស្អាតហើយចាំយើងមកចឹងយើងចូលទៅដល់ទី3យើងស្លាយទៀតអានេះ PPM ណាយើងដាក់មើលលេខ0ចាប់ដើមចូល PPM ហើយយើងដាក់វាស់មកនៅក្នុងនោះបាទអញ្ចឹងគឺយើងបានធ្វើតេស្តបានហើយអានេះខ្ញុំពិសោធន៍នៅក្នុងការមុននឹងយើងយកទៅប្រើដើម្បីឧបករណ៍នឹងស្គាល់ហើយបងបងខ្លះគាត់ថាចុះបើវាស់ទៅអត់ដូចនៅក្នុងរូបហ្នឹងតើមានបញ្ហាអត់អីទេបងណាបើសិនជាវាអត់ស្គាល់យើងធ្វើការវាស់ឡើងវិញបាទបើអត់ស្គាល់យើងវាស់ឡើងវិញមកហើយយើងរាប់វាគ្រប់5មក1 2 3 4 5ប៉ុន្តែការរាប់មិនមែនញាប់ដូចខ្ញុំទេប៉ុន្តែដោយសារខ្ញុំនិយាយច្រើនមុនហ្នឹងគឺវាយូរអញ្ចឹងឥឡូវនេះគឺហើយហើយបាទអញ្ចឹងហើយឥឡូវយើងជូតណាអញ្ចឹងឧបករណ៍ទាំងអស់ហ្នឹងគឺត្រូវបានយើងបានធ្វើការធ្វើតេស្តវាហើយបាទយើងបានធ្វើតេស្តវារួចហើយឥឡូវនៅតែវិធីសាស្ត្រមួយទៀតគឺយើងយកទឹកដែលយើងចិញ្ចឹមដែលខ្ញុំចិញ្ចឹមខ្យងណាបាទដែលយើងចិញ្ចឹមខ្យងឧបករណ៍ទាំងអស់នេះគឺវាស្វ័យប្រវត្តិតែម្ដងបងបាទឧបករណ៍ទាំងអស់នេះគឺវាស្វ័យប្រវត្តិតែម្ដងបាទអញ្ចឹងវាបិទបើកអីក្នុងរយៈពេល5នាទីដល់ខ្លួនឯងតែម្ដងបាទយើងចុចបើកបើកចុចបិទអញ្ចឹងឥឡូវខ្ញុំដងទឹកស្រះមួយបាទខ្ញុំរកដកមួយសិនបាទមកចូលមកខាងនេះមកគាត់នេះគឺជាអាងដែលខ្ញុំចិញ្ចឹមខ្ចៅណាបាទមើលឃើញណាបាទឃើញអញ្ចឹងអាងនេះអាងចិញ្ចឹមខ្ចៅបាទមកមើលខ្ចៅអាងចិញ្ចឹមខ្ចៅណាបាទនៅក្នុងហ្នឹងសត្វអាងចិញ្ចឹមខ្ចៅឃើញណាបាទនេះគឺអាងចិញ្ចឹមខ្ចៅរបស់ខ្ញុំបាទអញ្ចឹងមើលខ្ចៅសុខភាពរបស់វាគឺល្អមែនតើណាបងបាទល្អមែនតើខ្ចៅនេះណាបាទអញ្ចឹងគឺជាអាងចិញ្ចឹមខ្ចៅអញ្ចឹងឥឡូវចាំមើលយើងវាស់ទឹកនៅក្នុងហ្នឹងកម្រិត pH របស់វាប្រមាណបាទអញ្ចឹងខ្ញុំធ្វើការដងទឹកប៉ុណ្ណឹងយកមកលើដើម្បីធ្វើការវាស់មកគាត់មកលើនេះបាទអញ្ចឹងយើងចាប់ផ្ដើមវាស់នៅក្នុងហ្នឹងគឺយើងយកមកទឹកហ្នឹងមកដាក់តែម្ដងហើយយើងមើលឧបករណ៍វារត់នៅកម្រិតណាណានេះយើងចាប់ដើមវាស់ហើយយើងដាក់ហ្នឹងគឺអត់ឲ្យវាលិចកម្របវាទេបាទអញ្ចឹងយើងយកមកដាក់ pH វារត់នៅកម្រិតណាបាទបងឃើញទេបងអញ្ចឹង pH វាធ្លាក់ចុះមកបន្តិចបងណាអត់ដល់7ទេ 6.60ចុះ 6.60 ហ្នឹងគឺសម្រាប់ការចិញ្ចឹមខ្ចៅសម្រាប់ការចិញ្ចឹមបកងសម្រាប់ការចិញ្ចឹមត្រីគឺអត់បញ្ហាទេបងណាបាទ 6.60 វាមានន័យថាវាក្បែរ7ហើយបាទអញ្ចឹងសាខ្ញុំដាក់ជ្រុលវាធ្លាក់មកខាងលើអញ្ចឹងនេះគឺសម្រាប់ទឹកចិញ្ចឹមខ្ចៅខ្ញុំហ៎បង
បាទទឹកចិញ្ចឹមខ្ចៅខ្ញុំអញ្ចឹងកម្រិតប្រព័ន្ធហ្នឹងគឺយើងអាចចិញ្ចឹមបានហើយបងណាបាទអញ្ចឹងយើងវាស់គឺអញ្ចឹងយើងគាត់ជាលក់អញ្ចឹងហើយគឺហើយខ្ញុំសូមធ្វើការបញ្យលទៅម្ដងបាទហើយនេះឧបករណ៍នេះទឹកចិញ្ចឹមខ្ចៅខ្ញុំមិញទៅមើលទឹកចិញ្ចឹមខ្ចងចិញ្ចឹមត្រីខ្ញុំភាសាទៀតបាទឥឡូវគុណនៅហ្នឹងបាច់ទៅទេដោយសារមូសច្រើនពេកដងទឹកមួយទៀតចិញ្ចឹមត្រីនេះទឹកចិញ្ចឹមចិញ្ចឹមត្រីឃើញរៀងល្អតិចហ៎បងចិញ្ចឹមត្រីរៀងពណ៌អញ្ចឹងឯងហើយទឹកចិញ្ចឹមត្រីបើសិនជាត្រីយើងឲ្យស៊ីអាសាឡាទឹកយើងអត់មានបញ្ហាស្អុយទេអត់មានធំខ្លាំងទេអញ្ចឹងយើងចាប់ផ្ដើមពណ៌ទៀតដោយដាក់ឧបករណ៍ហ្នឹងចូលហើយចាំមើលយើងឃើញកម្រិត pH វាប្រែប្រួលប៉ុណ្ណាបាទអញ្ចឹងទុកឲ្យរយៈពេល5នាទីទៅដើម្បីដឹងច្បាស់នេះហើយឥឡូវយើងចង់ដឹងថា pH វាកើនឡើងប្រមាណតិចវាលោទៅវាដល់កម្រិតស្តង់ដារមួយវានឹងឈប់ឲ្យយើងបងឃើញបាទបងឃើញវាលោដល់ណា pH គឺ7.7បាទអញ្ចឹងជុំវិញ7បងឃើញបាទអញ្ចឹងទោះបីជាទឹកយើងប៉ុណ្្នឹងក៏ដោយប៉ុន្តែ pH ត្រឹម7បាទអញ្ចឹងសម្រាប់ការចិញ្ចឹមត្រីគឺអូខេត្រីយើងរស់នៅសុខភាពល្អប៉ុន្តែបើ pH មកត្រឹម6ឬក៏ pH ឡើង9គឺទឹកនោះមានបញ្ហាអញ្ចឹងយើងចាត់នៅក្នុងទឹកគឺអត់សូវលូតលាស់ទេបងណាបាទអត់សូវលូតលាស់ទេបាទអញ្ចឹងខ្ញុំសូមធ្វើការឡាយប៉ុណ្្នឹងចុះបាទហើយខ្ញុំបញ្ជាក់ឡើងវិញឧបករណ៍ទាំងអស់នេះបាទឧបករណ៍ទាំងអស់នេះទឹកទាំងអស់នេះគឺយើងត្រូវច្រកនៅក្នុងដបនេះគាត់ចុចមកនេះច្រកនៅក្នុងដបនេះទុកឲ្យយើងទៅសេចំណាំណាពណ៌ណាពណ៌ណាបាទដើម្បីយើងចំណាំហើយពេលដែលឧបករណ៍នេះយើងខានប្រើ2ខែហើយ3ខែយើងធ្វើតេស្តវាម្ដងទៀតដើម្បីឲ្យស្គាល់បាទប៉ុន្តែបើយើងវាស់រាល់ថ្ងៃអត់អីណាវាស់រាល់ថ្ងៃអត់អីបាទប៉ុន្តែបើយើងអត់វាស់រាល់ថ្ងៃទេបងទៅចូលមើលចាំមើលឡើងវិញនៅសមាជិករបស់សហព័ន្ធគាត់បានទិញប្រកងយកទៅហើយហើយសមាជិកផ្សេងទៀតគាត់ត្រៀមដាក់ប្រកង2500ហើយនឹង500នៅខាងកំពង់ឆ្នាំងហើយនឹងខាងស្ទឹងត្រែងហើយសម្រាប់កូននាងខ្វះបន្តិចអធិស្ឋានសម្រាប់មេបាពុជអត់អីទេមានណាបងបាទអញ្ចឹងឥឡូវហើយគឺឧបករណ៍ហ្នឹងគឺវាបាត់បើកអូតូហើយហើយយើងដាក់នៅក្នុងប្រអប់វាវិញបាទដើម្បីកុំឲ្យមានបាច់នេះនៅក្នុងហ្នឹងបាទអញ្ចឹងយើងដាក់នៅក្នុងហ្នឹងវិញឧបករណ៍ហ្នឹងបងហើយរក្សាទុកនៅកន្លែងដែលត្រជាក់ណាបាទហើយយើងបាត់វាទៅចុចតែបន្តិចទៅគឺបាត់វាវិញហ៎បាទអញ្ចឹងទឹកនេះខ្ញុំនឹងសេចូលនេះហើយទុកទឹកនេះគឺសូមរក្សាទុកអាទឹកដែលយើងម្សៅសូលីសុងនេះពេលដែលនេះយើងត្រូវទុកបាទតបបានគាត់បាទទៅប៉ាវិញម្ដងបាទម្សៅសូលីសុងនេះគឺយើងត្រូវទុកបាទត្រូវទុកវាវិញយកនៅក្នុងអត់មានទេយើងយកពើតមួយមកពើតកំហមួយមកខៀវក៏បានសរសេរចំណាំណា pH ពណ៌អីពណ៌អីណាដាក់តែចំនួនប៉ុណ្ណាទៅយើងដឹងអា 6.86 4 9 18ក៏យើងដឹងយើងចំណាំបាទនេះសម្រាប់ការវាស់ pH ណាបាទអញ្ចឹងបងប៉ុណ្ណឹងបងពេលដែលបងចុចវាស់បងយកតែនឹងចលក់មកបាទហើយបងចង់វាស់ជីកម្រិតពត់ប៉ុណ្ណាអានឹងគឺនៅក្នុងការឡាយវគ្គក្រោយៗទៀតបងណាបាទនៅអធិស្ឋានឡាយអត់បានយូរទេហើយគេខ្ញុំរៀងរវល់ច្រើនណាស់អធិស្ឋានបងបងខ្លះនៅក្នុងក្រុមក៏គាត់ថាលោកគ្រូឲ្យចូលមើលឆាតផងហើយអធិស្ឋានផងហើយកន្លែងខ្លះខ្ញុំព្យាយាមមើលតាមលទ្ធភាពជួនកាលម៉ោង9យប់ឬក៏ម៉ោង10យប់ឬក៏ម៉ោង2 10យប់ឬក៏ម៉ោង1បាទខ្ញុំចូលមើលនៅក្នុងក្រុមបាទនៅថ្ងៃនេះបងនៅខាងស្ទឹងត្រែងមានតែកម្រិតនេះទេហើយអាធម្មតាគឺអត់មានទេណាបាទធម្មតាអត់មានទេឥឡូវផ្ញើបានតែប៉ុណ្ណាហើយគេកំងចង់អស់ហើយបាទអញ្ចឹងឥឡូវដោយសារ
មានការកម្ងច្រើនអញ្ចឹងខ្ញុំបានឲ្យគេតម្លាក់មក5ដើមទៀតនៅថ្ងៃស្អែកណាបន្តទៀតបាទអរគុណច្រើនបងហើយសូមបញ្ចប់ការឡាយដំណឹងបាទហើយសាមានភារកិច្ចច្រើនមែនតើណាសូមអធិស្ឋានខ្ញុំសូមបញ្ចប់ការឡាយដំណឹងចុះបងជូនពរបងប្រុសបងស្រីបាទឲ្យទទួលទានមានបានទាំងអស់គ្នាបាទប្រកបអាជីវកម្មទទួលបានជោគជ័យទាំងអស់គ្នារស់នៅដោយការអធិស្ឋាននិងឲ្យតម្លៃគ្នានៅក្នុងសហគមន៍នៅក្នុងភូមិជាពិសេសគឺគ្រួសាររបស់យើងតែម្ដងណាចេះអធិស្ឋានគ្នានិងឲ្យតម្លៃគ្នានៅក្នុងគ្រួសារក៏ដូចជានៅក្នុងសហគមន៍ក៏ដូចជានៅក្នុងប្រទេសកម្ពុជាយើងអ្វីគឺយើងត្រូវការតិចគ្នារកដំណោះស្រាយមួយដើម្បីឈានទៅរកការព្រមព្រៀងនៅផ្នែកណាមួយបើសិនជាកន្លែងណាយើងមិនពេញចិត្តបាទយើងប្រាប់គេទៅថាយើងអត់ពេញទេបាទរបស់នេះចេះយើងពិភាក្សាគ្នាទៅបាទអញ្ចឹងអ្វីគឺយើងតិចគ្នាបានដំណោះស្រាយគឺមានជម្រើសគឺមានច្រើនបាទសូមឲ្យបងប្អូនទាំងអស់ទទួលបាននៅជោគជ័យសេរីសួស្តីសុខភាពល្អទាំងអស់គ្នាបងសូមបញ្ចប់ការឡាយដំណឹងឲ្យបងអរគុណច្រើន